ផងឯងចុះហើយខ្លាចមកចូលបានបោះសាថ្ងៃទៅរត់អ្នកក្រីខ្ញុំចាំធម្មតាមិនបាច់ធត់ពងសັບថ្រៃអូសັບស្វាយសັບថ្រៃសັບថ្រៃសັບសັບស្វាយដាក់ទឹកថ្រៃចុចថ្រៃបូមបានបណ្ដាចាប់អាំងបណ្ដាបណ្ដាឥឡូវស្រះហ្នឹងពងតែហូបបាយយកកលាំងយកកលាំងចោះឡើយថ្រៃហ្នឹងបូមសាមុនបាន2តោនសាហ្នឹងបាន1តោននិយាយឡើងបងប្អូនសាមុនបាន200គីឡូសាហ្នឹងវាយ100គីឡូទៅបានបូម2សាមួយឆ្នាំចោះចាប់ឡើយហូបបាយមើលយកកលាំងសិននៅហូបមកហើយណាចោះឡើងទៅបានខោអូអូហេបានមកខោចឹងហ្នឹងបើអាណានេះចោះអាណានេះចាប់អញចាប់ខោជាងនេះចោះទេហាយកកាមានត្រឡប់តិចទេហ្នឹងខ្លាំងខ្លាំងហ្នឹងបូមត្រាំងអញ្ចឹងវិញមកណាបើយើងដាក់ត្រាំងហ្នឹងហើយហ្នឹងមកថាបមកវិញនេះគេដាក់ហ្នឹងមកទីទៅចឹងគេចុះចឹងហ្នឹងគេត្រូវមិនទេអើយវាពងទៅហួសវិញទេអាថៃឆ្លងអស់វាដែរងប់ហ៎ចំណានតូចបាត់ប្រៃអំដើមហ្នឹងតូចចុះកាយសិនប្រៃណាប្រៃខ្ញុំនៅលើនោះអូយតោះមិនឈប់ពីនោះបែកម្លឹងទៅនោះខ្លះទៅនោះនោះនោះជួយហៅផ្លូវណាបានខាបានខាចែកនេះទៅចាប់ទៅខោខោណាតើចុះមកតូចអូរីចុះមកចុះអញទៅយ៉ាងណាចុះមកវិញថាណែអូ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 តើឯងដឹងអាចុះកន្លែងណាឆក់ព្រឿងកន្លែងណាមិនឆក់នេះហោមនេះហោមយកបានហើយកន្លែងឆក់ហើយអូយតាដាក់ទៀតឆក់មួយចុចឆក់មួយនៅខាងមួយចុចឆក់ត្រៃគេពូនមកពងហ្នឹងវិញឆក់មួយទៀតដល់ហើយវិញទៀតចាប់តាមចាប់បាននេះណាចាប់អត់បានអានោះមកគឺមកនេះអាតាមចាប់បាននេះនេះនេះអាដើមនោះទៅថ្ងៃនោះមកក្លៀតនោះនោះណាមកពុះផងចាំណាចាំណាពួកញ័រទៅតាត់ដូចកែមិញហ៎គាត់ទៅមកប៉ងទៅទៅ
ត្រីត្រីនឹងកាត់ទួងកូនស្រះអត់មានទេទេនេះមកបូមហ្នឹងអាចចាប់ខ្យងចាប់អីគ្មានបានខ្យងមួយទេមិនទៅក៏រវល់តែចឹងនេះមកខ្យងហ្នឹងត្រីខ្យងបូមជួងបូមជួងត្រីបាទខ្យងនោះអានេះបងអានេះអាចទៅមើលតាទីអាចទៅមើលទៅមិនទៅស៊ីទេខ្យងហើយហើយឥឡូវដាក់ខ្វែគ្នាគេស៊ីអាត្រីមកលីងមកដល់ហើយតែដៃកាត់មុខតិចមកចាំតួងនេះណានេះទួយខ្ញុំចឹងដល់7ឯងអូត្រីអ៊ុំត្រីតួខ្ញុំនិយាយត្រីត្រីដែរចាំទៅត្រីអ៊ុំចឹងត្រីវ៉ាវចឹងត្រីប្លាប្លាអូរយ៉ាយ៉ាលញូអាយ៉ាមុខមកយ៉ាអូនេះចាប់ថៃចាប់ត្រូវយណាបងទីក្នុងខ្វះចាំមកខ្ញុំចាប់ត្រូវចាប់ថៃរៀងតាមតែហាក់ពេកហ្នឹងហើយចាប់ត្រូវហាយអូពូហោមកហោនោះមកបុកទៅទៅបុកចឹងមិនបានណាហេដាក់កានមកណៃមួយម៉ោងកានកានបែកម្នាក់ខ្លះមកឃើញល្វើកល្វើកមកធំទៅចូលកន្លែងអស់សិនបាច់ដាក់ទៅស្ដុកដុំទៅតែលចូលដៃដៃមួយដៃនេះដល់ដៃហើយដៃខ្ញុំថោកនេះឯងណាថោកនេះនិយាយនេះចាំបាក់ពីណាខ្ញុំទៅទៅមកវិញទៅប៉ុណ្ណឹងទៅប្រៃចាំអត់ទៅណាស់មកទៅមកបាទទៅតែលើមកយកហ្នឹងចាំអើផ្ទុះកពប់អស់ហើយវាចាប់តាមទៅចាប់នេះចាមកទៅណាមកណាមកទៅកាត់ទៅបាទកាត់ហោបាទកាត់នេះខ្ញុំយកតើវិញណាហើយដល់ពូនវាយវាយតែຕົកនៅអូនេះវាយវាយចោដាក់ដុំដុំទៀតហ្នឹងមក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 ម